ទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រថុយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រថ្វាយបង្គំស្ដេចយាងទោតនិងទស្សនាព័ត៌មានព្រះរាជកម្មភាពព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងទិដ្ឋភាពដូចតទៅក្នុងឱកាសណាអាស្រ័យបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋអាដាមងៀនស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2021ដោយឡែកក្នុងរយៈពេលថ្ងៃទី21ខែធ្នូឆ្នាំ2021ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានសពព្រះរាជហឫទ័យរៀបចំឡើងនៅព្រះពិធីលៀងសាយភោជប្រកបដោយសភាពដ៏មហោឡារឹកអធិកធមបំផុតនៅក្នុងព្រះរាជដំណាក់សិរីមង្គលព្រះបរមរាជវាំងដើម្បីប្រោសព្រះរាជទានជាមហាកិត្តិយសជូនចំពោះអាដាមងៀនស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរអាដាមប្រធានរដ្ឋវៀតណាមអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងព្រះរាជពិធីដ៏ដងអាដាមនេះដែរមានវត្តមានសម្ដេចបិបោសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាពញ្ញាចក្រីហេសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងសម្ដេចក្រឡាហោមសោកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចពិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអាដាមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអាដាមស្រីនូរីអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រអាដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជារដ្ឋមន្ត្រីអមគណៈប្រតិភូជាន់ខ្ពស់វៀតណាមអាដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញអាដាមចៃណាវុធឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងឱកាសដ៏វិសេសវិសាលនោះព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានថ្លែងព្រះរាជសន្ទរកថាសំណេះសំណាលមានព្រះសូរសៀងដើមក្នុងខ្លឹមសារដ៏ខ្ពង់ខ្ពស់ដូចតទៅអាយុដមងឿនឈួនភុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអាយុដមភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមាននៅទីនេះប្រជាជនកម្ពុជាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលសម្ដេចព្រះមហាក្សត្រីព្រះបរមរាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងខ្ញុំមានសេចក្តីសោមនស្សរីករាយឥតឧបមាដែលបានរៀបចំពិធីលៀងសាយភោជជាកិត្តិយសជូនអាយុដមវិញស្វាន់ភុកព្រមទាំងគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមដ៏ឧត្តមឧត្តមនារីត្រីដ៏សែនមនោរម្យនេះជាបឋមខ្ញុំសូមសម្ដែងការអបអរចំពោះអាយុដមដែលត្រូវបានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបោះឆ្នោតជ្រើសតាំង
ជាប្រធានរដ្ឋវៀតណាមនៅក្នុងសម័យប្រជុំនៃរដ្ឋសភាកាលពីថ្ងៃទី5ខែមេសាឆ្នាំ2021កន្លងទៅនេះនឹងសូមស្វាគមន៍យ៉ាងកក់ក្តៅបំផុតជូនឯកឧត្តមប្រធានរដ្ឋព្រមទាំងគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានឆ្លៀតពេលវេលាដ៏មានតម្លៃអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តរឹតចំណងសាមគ្គីភាពភាតរភាពរវាងប្រទេសយើងទាំងពីរដែលស្ថិតនៅជិតខាងភូមិផងរបងជាមួយគ្នាល្អជាប្រពៃណីរៀងដរាបរហូតមកប្រជាជាតិកម្ពុជាបានវាតម្លៃខ្ពស់ចំពោះដំណើរទស្សនកិច្ចច្រើនលើកច្រើនគ្រារបស់គណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាកន្លងទៅដែលបានផ្ដល់នូវលទ្ធផលល្អគួរប្រសើរដល់កិច្ចសហប្រតិបត្តិការជាមិត្តភាពសាមគ្គីភាពរវាងប្រទេសយើងទាំងពីរខ្ញុំចង់ចាំជានិច្ចនៅអនុស្សាវរីយ៍ដ៏ត្រជាក់ត្រជុំនៃព្រះរាជដំណើរទស្សនកិច្ចរបស់ខ្ញុំជ្រើនលើកនៅសាធារណរដ្ឋសង្គមនិយមវៀតណាមដែលពោពេញទៅដោយសេចក្តីសប្បាយរីករាយបានមកពីសន្តានចិត្តដ៏ល្អប្រពៃក្នុងស្មារតីមិត្តភាពសាមគ្គីភាពដ៏ជ្រាលជ្រៅបំផុតនៃប្រជាជននិងថ្នាក់ដឹកនាំវៀតណាមជាបងប្អូនខ្ញុំមានជំនឿយ៉ាងមុតមាំថាដំណើរទស្សនកិច្ចនាពេលនេះរបស់ឯកឧត្តមប្រធានរដ្ឋព្រមទាំងគណៈប្រតិភូជាន់ខ្ពស់ពិតជានឹងរួមវិភាគទានយ៉ាងសំខាន់បន្ថែមទៀតដល់ការពង្រឹងនិងពង្រីកទំនាក់ទំនងមិត្តភាពដ៏ល្អប្រពៃនិងកិច្ចសហប្រតិបត្តិការយ៉ាងសកម្មដ៏ទូលំទូលាយនិងប្រកបដោយផ្លែផ្ការវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងព្រះរាជាណាចក្រកម្ពុជាខ្ញុំមានសេចក្តីរីករាយឥតអបអរដែលកត់សម្គាល់ឃើញថាទំនាក់ទំនងជាមិត្តភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានភាពជិតស្និទ្ធនិងរឹងមាំខ្លាំងក្លាខ្ញុំជឿជាក់ថាមិត្តភាពដ៏ស្និទ្ធស្នាលនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើរនេះនឹងត្រូវបានបន្តពង្រឹងនិងពង្រីកឥតឈប់ឈរដោយមានការផ្លាស់ប្ដូរទស្សនកិច្ចថ្នាក់ដឹកនាំគ្រប់កម្រិតដើម្បីរួមចំណែកធ្វើឲ្យទំនាក់ទំនងផ្នែកនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌ទេសចរណ៍និងវិស័យផ្សេងៗទៀតកាន់តែមានភាពសកម្មនិងមមាញឹកស្វេឡើងក្នុងឱកាសដ៏ប្រសើររីករាយនេះខ្ញុំសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះរដ្ឋាភិបាលនិងប្រជាជននៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានផ្ដល់ការគាំទ្រនិងជួយដល់ព្រះរាជាណាចក្រកម្ពុជាជាប់ជាប្រចាំក្នុងពេលកន្លងមកក៏ដូចជាក្នុងពេលបច្ចុប្បន្នធ្វើឲ្យកម្ពុជាមានការអភិវឌ្ឍលើគ្រប់វិស័យគួរឲ្យកត់សម្គាល់ដូចសពថ្ងៃឯកឧត្តមប្រធានរដ្ឋសម្ដេចឯកឧត្តមជាទីមេត្រីក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចវិបុលសេនាភក្តីសាយឈុំជាប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញាចក្រីហេងសុវណ្ណជាប្រធានរដ្ឋសភានិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាបានធ្វើដំណើរយ៉ាងស្វាហាប់ជឿនលឿនទៅមុខមានការអភិវឌ្ឍលើគ្រប់វិស័យក្នុងពេលបច្ចុប្បន្នដែលសង្គមជាតិទទួលបានសេចក្តីសុខសន្តិភាពបរិបូរណ៍ស្ថិរភាពដ៏មាំមួននៅទូទាំងប្រទេសជាពិសេសក្នុងបរិបទនៃការរីករាលដាលនៃជំងឺ COVID-19 កម្ពុជាបានទប់ស្កាត់និងគ្រប់គ្រងបានយ៉ាងល្អប្រសើរដំណើរឈានទៅមុខរបស់ប្រជាជាតិកម្ពុជាទទួលបានជោគជ័យដ៏ត្រជាក់ត្រជុំនេះក៏អាស្រ័យដោយមានការជួយឧបត្ថម្ភគាំទ្រពីសំណាក់ប្រទេសជាមិត្តនានាក្នុងសកលលោកក្នុងនោះវៀតណាមបានចូលរួមជួយកម្ពុជាទាំងក្នុងប្រទេសក្នុងតំបន់និងនៅលើសកលលោកក្នុងពេលដែលកម្ពុជាមានទុក្ខលំបាកនិងក្នុងពេលមានសុខសន្តិភាពក្នុងឋានៈជាមិត្តដ៏ជិតស្និទ្ធរបស់ប្រជាជនវៀតណាមប្រជាជនកម្ពុជាមានសេចក្តីរីករាយនិងសូមវាតម្លៃខ្ពស់ចំពោះវឌ្ឍនភាពសេដ្ឋកិច្ចនិងសង្គមដ៏សម្បើមដែលប្រជាជនវៀតណាមសម្រេចបាននាពេលកន្លងមកក៏ដូចជាក្នុងពេលបច្ចុប្បន្ននេះធ្វើឲ្យសាធារណរដ្ឋសង្គមនិយមវៀតណាមមានការរីកចម្រើនជឿនលឿនយ៉ាងខ្លាំងខ្ញុំសង្ឃឹមថា
មិត្តវៀតណាមនឹងបន្តចែករំលែកបទពិសោធន៍ល្អល្អព្រមទាំងចំណេះដឹងចំណេះធ្វើនិងបច្ចេកវិទ្យាដល់ប្រជាជាតិយើងខ្ញុំព្រមទាំងបន្តផ្តល់ជំនួយសម្រាប់ការអភិវឌ្ឍខឿនសេដ្ឋកិច្ចកម្ពុជាក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំសូមអញ្ជើញឯកឧត្តមប្រធានរដ្ឋនិងគណៈប្រតិភូជាន់ខ្ពស់ព្រមទាំងសម្តេចឯកឧត្តមលើកកាយភេសជ្ជៈឡើងដើម្បីសុខភាពល្អបរិបូរណ៍និងជោគជ័យកាន់តែធំថែមទៀតរបស់ឯកឧត្តមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងគណៈប្រតិភូជាន់ខ្ពស់ព្រះរាជសុខភាពល្អបរិបូរណ៍របស់សម្តេចព្រះមហាក្សត្រីព្រះបរិយរាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសុភមង្គលវឌ្ឍនភាពនិងវិបុលភាពកាន់តែធំធេងជានិរន្តរ៍របស់ប្រជាជននៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងប្រជាជននៃព្រះរាជាណាចក្រកម្ពុជាមិត្តភាពជិតស្និទ្ធជាអមតៈនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងព្រះរាជាណាចក្រកម្ពុជាសុខភាពល្អបរិបូរណ៍និងជ័យជំនះធំល្អថែមទៀតរបស់សម្តេចឯកឧត្តមដែលមានវត្តមាននៅទីនេះសូមអរគុណអាដាមញៀនស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានទូថ្វាយសន្យាកថាមានខ្លឹមសារជាអានថាជាបឋមក្នុងនាមគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមទូព្រះបង្គំជាខ្ញុំសូមថ្លែងអំណរព្រះរាជគុណដោយស្មោះស្ម័គ្រនិងជ្រាលជ្រៅបំផុតចំពោះព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដែលបានផ្តល់ជូនឲ្យទូព្រះបង្គំជាខ្ញុំនៅគណៈប្រតិភូជាន់ខ្ពស់វៀតណាមនៅការទទួលស្វាគមន៍ដោយមហោឡារិកនិងពោពេញទៅដោយមនោសញ្ចេតនាមិត្តភាពជាភិតរភាពរយៈពេលកន្លងមកទូព្រះបង្គំជាខ្ញុំបានធ្វើទស្សនកិច្ចជាច្រើនលើកមកប្រទេសកម្ពុជាក្នុងមុខតំណែងផ្សេងៗពីគ្នាដំណើរទស្សនកិច្ចនីមួយៗបានដក់ជាប់ក្នុងចិត្តរបស់ទូព្រះបង្គំជាខ្ញុំមានអារម្មណ៍ល្អប្រសើរនិងជ្រាលជ្រៅបំផុតអំពីប្រទេសដែលមានវប្បធម៌អង្គរដ៏រុងរឿងរបស់ប្រជាជនខ្មែរដែលមានភាពអង់អាចហើយក៏មានទឹកចិត្តដ៏បរិសុទ្ធនិងរុះរីរាក់ទាក់ការទទួលបដិស្ថារកិច្ចនៅថ្ងៃនេះក៏ជាឱកាសដ៏ល្អមួយសម្រាប់ការជួបជុំមិត្តចាស់ចាស់ជាច្រើនដែលមិនបានជួបផ្ទាល់ជាយូរមកហើយដោយភាពកក់ក្ដៅនិងស្និទ្ធស្នាលបំផុតក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋអញ្ជើញមកកម្ពុជាលើកនេះក្រៅពីជំនួបដែលពោពេញដោយមិត្តភាពស៊ីជម្រៅនិងជាស្ដែងជាមួយនឹងព្រះមហាក្សត្រនិងថ្នាក់ដឹកនាំប្រសិទ្ធិរដ្ឋសភានិងរាជរដ្ឋាភិបាលកម្ពុជាទូព្រះបង្គំជាខ្ញុំក៏មានការរីករាយយ៉ាងខ្លាំងដោយបានឃើញផ្ទាល់ភ្នែកនៅការពិវត្តសេដ្ឋកិច្ចសង្គមដ៏គួរឲ្យចាប់អារម្មណ៍និងសមិទ្ធផលធំធំលើគ្រប់វិស័យដែលព្រះរាជាណាចក្រកម្ពុជាសម្រេចបានក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទូព្រះបង្គំជាខ្ញុំជឿជាក់យ៉ាងមុតមមថាក្រោមព្រះរាជកិច្ចដឹកនាំប្រកបដោយព្រះបញ្ញាញាណរបស់ព្រះបាទសម្តេចនរោត្តមសីហមុនីដែលជាអ្នកបន្តបុព្វហេតុដ៏ថ្លៃថ្លាពីសម្តេចព្រះបរមរតនកោដ្ឋនរោត្តមសីហនុ
ព្រះរាជាណាចក្រកម្ពុជាពិតប្រាកដនឹងមានការអភិវឌ្ឍប្រកបដោយស្ថិរភាពឯករាជ្យម្ចាស់ការនិងរីកចម្រើនរុងរឿងនិងសម្រេចបានជោគជ័យនៅគោលដៅក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសដែលមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050ក្នុងនាមជាប្រទេសជិតខាងវៀតណាមនិងកម្ពុជាបានប្រកៀកស្មាជាមួយគ្នាឆ្លងនៅឧបសគ្គជាច្រើនក្នុងប្រវត្តិសាស្ត្រក្នុងអំឡុងពេលលំបាកបំផុតពីមុនមកប្រទេសទាំងពីរតែងតែត្រៀមខ្លួនរួចជាស្រេចក្នុងការលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីជួយគ្នាទៅវិញទៅមកជំនះឧបសគ្គជាច្រើនដើម្បីដណ្ដើមយកនូវសន្តិភាពឯករាជ្យភាពនិងសិទ្ធិម្ចាស់ការរបស់ប្រទេសនីមួយៗពេលវេលាបានប្រែទន្លេមេគង្គដ៏ស្កឹមស្កៃក្លាយជាប្រភពដ៏រឹងមាំនៃការភ្ជាប់ទំនាក់ទំនងមិត្តភាពដ៏ជិតស្និទ្ធនិងសាមគ្គីដែលមិនអាចបំបែកបានរបស់ប្រជាជននៃប្រទេសយើងទាំងពីរយើងខ្ញុំមិនអាចបំភ្លេចបាននូវគុណបំណាច់ដ៏ធំធេងរបស់ព្រះបរមរតនកោដ្ឋសម្តេចព្រះបាទរដំសៀននោះព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជនកម្ពុជាដែលបានជួយវៀតណាមក្នុងសម័យសង្គ្រាមដ៏លំបាកក្នុងទសវត្ស60និង70នៃសតវត្សមុនបន្តប្រពៃណីសាមគ្គីដ៏មានតម្លៃនោះទូព្រះបង្គំជាខ្ញុំជឿជាក់ថាប្រជាជននៃប្រទេសយើងទាំងពីរក្នុងសម័យបច្ចុប្បន្ននិងមនុស្សជំនាន់ក្រោយនឹងរួមដៃគ្នាជានិច្ចដើម្បីពូនជ្រុំនៅចំណងមិត្តភាពរវាងវៀតណាមនិងកម្ពុជាឲ្យបន្តរីកលូតលាស់ជានិច្ចទូព្រះបង្គំជាខ្ញុំមានការរីករាយដែលបានឃើញថាទោះបីមានការរាតត្បាតនៅកូវីដ -19 យ៉ាងណាក៏ដោយគោលទំនាក់ទំនងមិត្តភាពប្រពៃណីកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសជាទាំងពីរបានបន្តអភិវឌ្ឍយ៉ាងល្អខ្លាំងក្លាលើវិស័យនយោបាយកិច្ចការបរទេសការពារជាតិពាណិជ្ជកម្មវិនិយោគនិងកិច្ចសហប្រតិបត្តិការថ្នាក់មូលដ្ឋានរវាងប្រទេសទាំងពីរត្រូវបានបន្តជំរុញនិងលើកកម្ពស់ជាការកត់សម្គាល់ទំហំពាណិជ្ជកម្មរបស់ប្រទេសទាំងពីរបានបន្តកើនឡើងគួរឲ្យចាប់អារម្មណ៍ដោយឈានដល់ជិត8000លានដុល្លារក្នុងរយៈពេល10ខែដំបូងនៃឆ្នាំ2021កើនឡើងជិត 90% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទូព្រះបង្គំជាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះជំនួយដ៏មានតម្លៃនិងមានប្រសិទ្ធភាពដែលកម្ពុជាបានផ្តល់ជូនវៀតណាមក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19សូមអរគុណកម្ពុជាសម្រាប់ការយកចិត្តទុកដាក់ជួយដល់សហគមន៍វៀតណាមសមាជិកបណ្ដាស្ថាប័នតំណាងនិងសហគ្រាសវៀតណាមនៅកម្ពុជាក្នុងការអនុវត្តបណ្ដាវិធានការបង្ការនិងឆ្លើយតបនឹងជំងឺរួមទាំងការចាប់វ៉ាក់សាំងនិងព្យាបាលអ្នកឆ្លង COVID-19 សូមថ្វាយព្រះពរសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសេនុនិងព្រះមហាក្សត្រនរោត្តមសីហមុនីសូមមានព្រះរាជសុខភាពល្អបរិបូរណ៍សូមជូនពរឲ្យព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែរីកចម្រើននិងរុងរឿងសូមជូនពរឲ្យកិច្ចសហប្រតិបត្តិការជាអ្នកជិតខាងដ៏ល្អប្រសើររវាងវៀតណាមនិងកម្ពុជាបន្តពង្រឹងដោយជារាភិបនិងអភិវឌ្ឍយូរអង្វែងជាមួយនឹងសាមគ្គីភាពស្អិតរមួតផ្សារភ្ជាប់យ៉ាងជិតស្និទ្ធព្រះរាជពិធីលៀងសាយភោជបានប្រព្រឹត្តទៅក្នុងបរិយាកាសដ៏រីករាយស្និទ្ធស្នាលកក់ក្តៅបំផុតនិងនាំមកនូវព្រះរាជសុខភាពព្រះជន្មវស្សាយឺនយូរថ្វាយព្រះករុណាព្រះមហាក្សត្រនិងសម្តេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីសុខភាពជោគជ័យរបស់អាដាមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនឹងនាំមកនូវការរឹតបន្តឹងចំណងមេត្រីភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរឲ្យកាន់តែមានភាពរីចម្រើនរុងរឿងនិងស្ថិតស្ថេរគង់វង្សជារៀងរហូតតទៅ
នៅក្នុងរាត្រីដ៏ល្អត្រកាលនិងពោពេញទៅដោយសេចក្តីសោមនស្សរីករាយនេះដែរព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យរៀបចំឡើងនៅព្រះពិធីដ៏វិសេសវិសាលមួយទៀតជូនជាមហាកិត្តិយសចំពោះអាដាមងៀនសុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានទស្សនាសម្ដាប់កំសាន្តនៅបទចម្រៀងដ៏ពីរោះជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរនិងបទចម្រៀងជាទីពេញនិយមរបស់ប្រជាជនវៀតណាមមានចំនួន14បទព្រមទាំងបានទស្សនាស្វែងយល់អំពីវប្បធម៌ប្រពៃណីដ៏ល្អផូរផង់របស់ប្រជាជាតិកម្ពុជាតាមរយៈការសម្ដែងថ្វាយនឹងជូនដោយក្រុមសិល្បករសិល្បករនីរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅផ្ទាំងទស្សនីយភាពពិសេសចំនួន2មានរបាំអប្សរានិងរបាំទេពមនោរម្យដែលមានទិដ្ឋភាពជាបន្តបន្ទាប់ដូចតទៅThank you.
Thank you.
ទ្រទេសនិកជនជាទីគោរពព័ត៌មានព្រះរាជការភិបព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលស្ដេចយាងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា